ច្បាប់ទី10ជំងឺឆ្លងជៀសវាងអ្វីដែលនាំទុក្ខនិងសំណាងអាក្រក់ពាក្យណែនាំអ្នកអាចមានគ្រោះថ្នាក់ដោយសារទុក្ខលំបាកដ៏គួរឲ្យអាណិតរបស់អ្នកផ្សេងពីព្រោះអារម្មណ៍អាចផ្ទេរទៅគ្នាបានដូចជាជំងឺឆ្លងដែរអ្នកអាចមានអារម្មណ៍ថាកំពុងជួយមនុស្សលង់ទឹកតែតាមពិតអ្នកអាចកំពុងលោតចូលទៅរកគ្រោះថ្នាក់ច្រើនជាងពេលខ្លះមនុស្សសំណាងអាក្រក់អាចនឹងនាំសំណាងអាក្រក់ដល់អ្នកក៏ថាបានដូចដែលគេទាញអ្នកចូលទៅគ្រោះថ្នាក់ជាមួយផ្លូវដែលល្អគួរនាំខ្លួនឯងទៅពាក់ព័ន្ធនឹងសេចក្តីសុខនិងសំណាងល្អជំនួសវិញគន្លឹះឆ្ពោះទៅរកអំណាចមនុស្សដែលសំណាងអាក្រក់ព្រោះគេមិនអាចគ្រប់គ្រងស្ថានភាពបានមិនទទួលបានជំនួយនឹងការអាណិតអាសូរមានមនុស្សដែលមិនបានកើតមកសំណាងអាក្រក់ទេតែនាំរឿងដាក់ខ្លួនដោយការធ្វើរឿងផ្សេងផ្សេងឬបង្កបញ្ហាឲ្យអ្នកដទៃជារឿងល្អខ្លាំងណាស់ប្រសិនបើយើងអាចទាញពួកគេឡើងមកផ្លាស់ប្ដូរសកម្មភាពរបស់ពួកគេតែមនុស្សភាគច្រើនមិនមែនបែបនោះទេព្រោះយើងដែលជាអ្នកជួយបែរជាត្រូវទទួលគ្រោះជំនួសវិញហេតុផលងាយងាយគឺមនុស្សយើងឆាប់មានប្រតិកម្មផ្នែកអារម្មណ៍ឬសូម្បីតែគំនិតរបស់មនុស្សដែលយើងជិតស្និទ្ធជាមួយចូលសារពិចារណារឿងនេះក្នុងហ្គេមនៃអំណាចមនុស្សដែលអ្នកមានទំនាក់ទំនងជាមួយនឹងមានភាពសំខាន់ខ្លាំងហានិភ័យដែលកើតពីការពាក់ព័ន្ធជាមួយពួកឆ្លងជំងឺនេះគឺអ្នកនឹងខាតពេលវេលានិងថាមពលដ៏មានតម្លៃទៅលើការព្យាយាមដោះខ្លួនឯងឲ្យមានសេរីភាពក្រៅពីនេះការដែលចូលទៅពាក់ព័ន្ធនឹងមនុស្សទាំងនេះមានតែធ្វើឲ្យអ្នកផ្សេងមើលមុខអ្នកក្នុងផ្លូវមិនល្អដែរដូច្នេះចូលកំវាយតម្លៃគ្រោះថ្នាក់នៃជំងឺកាចសាហាវសំណាងអាក្រក់ទៀតពេកសម្រាប់ដំណោះស្រាយនៃបញ្ហានេះមានផ្លូវមួយគឺអ្នកត្រូវការពារមិនឲ្យជំងឺកាចឆ្លងមុខអ្នកប៉ុន្តែទម្រាំមនុស្សយល់ពីបញ្ហាក៏ហួសពេលហើយតើអ្នកនឹងការពារខ្លួនឯងពីជំងឺកាចនេះបានដោយរបៀបណាចម្លើយគឺស្ថិតលើការវិនិច្ឆ័យមនុស្សថាតើមនុស្សម្នាក់នោះមានអធិពលចំពោះអ្នកផ្សេងយ៉ាងណាមិនមែនជាហេតុផលដែលគេលើកឡើងពេលមានបញ្ហាទេយើងអាចកំណត់មុខសញ្ញាជំងឺកាចសាហាវនេះបានដោយមើលពីសំណាងអាក្រក់ដែលពួកគេនាំដាក់ខ្លួនអតីតកាលដ៏ស្មុគស្មាញរបស់ពួកគេប្រវត្តិទំនាក់ទំនងដ៏ជូរចត់របស់ពួកគេឬអាជីពការងារដែលមិននឹងណូបើឃើញអ្នកណាមានគុណវិបត្តិទាំងនេះត្រូវចេះសង្កេតអារម្មណ៍មិនពេញចិត្តក្នុងក្រសែភ្នែករបស់ពួកគេដែលសំខាន់គឺកំទៅអណិតឬកំណោមរឿងដាក់ខ្លួនដោយការជួយមនុស្សទាំងនោះព្រោះទោះជាយ៉ាងណាពួកឆ្លងជំងឺនេះគ្មានថ្ងៃផ្លាស់ប្ដូរទេតែបើមើលជំងឺឆ្លងក្នុងទស្សនៈមួយទៀតវាក៏មានចំណុចគួរឲ្យចាប់អារម្មណ៍ដូចគ្នាមនុស្សជាច្រើនអ្នកអាចនឹងដឹងហើយពោលគឺមានអ្នកខ្លះដែលរមែងមានក្តីសុខព្រោះភាពរីករាយក្នុងចិត្តពួកគេជាប្រភពនៃភាពរីករាយអ្នកគួរបង្កើតទំនាក់ទំនងជាមួយមនុស្សបែបនេះដើម្បីចែករំលែកភាពរុងរឿងដែលមនុស្សទាំងនេះទាញដាក់ខ្លួនអ្នកក៏អាចនាំយកគោលការណ៍នេះទៅប្រើដើម្បីឲ្យកើតភាពរីករាយនិងជោគជ័យច្រើនឡើងគុណសម្បត្តិវិជ្ជមានគ្រប់យ៉ាងអាចសម្របមករកយើងដោយតាលរង់ដែលទោះជាមានចរិតចម្លែកនិងគួរឲ្យខ្លាច
តែមនុស្សភាគច្រើនចាត់ទុកថាគេជាមនុស្សមានសុជីវធម៌មានមន្តស្នេហ៍និងមានសតិបញ្ញាលើសជនជាតិបារាំងទូទៅតាមពិតនោះគេមកពីគ្រួសារមន្ត្រីចាស់ហើយទោះជាគេជឿលើប្រជាធិបតេយ្យនិងសាធារណរដ្ឋបារាំងតែគេក៏នៅតែរក្សាសុជីវធម៌បែបមនុស្សក្នុងរាជវាំងបានល្អខុសពីណាប៉ូលីអង់ដែលមកពីគ្រួសារកសិករដែលកោងកាចពេលខ្លះចូលចិត្តប្រើអំពើហិង្សាគ្មានអ្នកណាទៀតទេដែលណាប៉ូលីអង់កោតសរសើរច្រើនជាងតាលូរ៉ង់គាត់មានអារម្មណ៍ច្រណែនភាពឆ្លាតវៃនិងសមត្ថភាពក្នុងការទាក់ទាញចិត្តមនុស្សស្រីរបស់តាលូរ៉ង់ដូច្នេះហើយទើបគាត់ព្យាយាមគ្រប់វិធីក្នុងការទាញឲ្យតាលូរ៉ង់មកនៅក្បែរខ្លួនគាត់ដោយសង្ឃឹមថានឹងអាចបញ្ជ្រាបយកគុណសម្បត្តិរបស់តាលូរ៉ង់ឲ្យច្រើនបំផុតមិនបាច់សង្ស័យទេថាណាប៉ូលីអង់ផ្លាស់ប្ដូរខ្លួនច្រើនខណៈដែលឡើងគ្រប់គ្រងអំណាចភាពក្អេងក្អាងនិងសំញែងអំណាចបានប្រែក្លាយមកជាទន់ភ្លន់ដោយសារភាពជិតស្និទ្ធជាមួយតាលូរ៉ង់ចូលប្រើចំណុចល្អសម្រាប់ការជ្រួតជ្រាបយកអារម្មណ៍បែបនេះឲ្យកើតមានប្រយោជន៍ដូចជាបើអ្នកជាមនុស្សដែលគួរឲ្យអាណិតបែបធម្មជាតិអ្នកក៏គ្មានថ្ងៃឆ្លងផុតដែនកំណត់មួយចំនួនបានឡើយមានតែចិត្តសន្តោសប្រណីតែប៉ុណ្ណោះដែលធ្វើឲ្យអ្នកសម្រេចភាពអស្ចារ្យដូច្នេះចូលបង្កើតទំនាក់ទំនងជាមួយមនុស្សម្នាក់នេះនោះពួកគេនឹងចែករំលែកអារម្មណ៍វិជ្ជមានដល់អ្នកជួយកម្ចាត់ជញ្ជាំងដែលឃុំអ្នកក្នុងរឿងគ្រប់យ៉ាងតែបើអ្នកជាមនុស្សដែលមានចិត្តសៅមងត្រូវចូលរកមនុស្សដែលរស់រាយឬបើអ្នកចូលចិត្តនៅស្ងៀមស្ងាត់ចូលជំរុញខ្លួនឯងឲ្យទៅចងមិត្តជាមួយមនុស្សចូលចិត្តរាប់អានអ្នកដទៃកុំទៅពាក់ព័ន្ធនឹងមនុស្សដែលមានចំណុចខ្វះខាតដូចអ្នកព្រោះមានតែបន្ថែមឧបសគ្គចំពោះភាពរីកចម្រើនរបស់អ្នកទេចូលធ្វើឲ្យវាខ្លាយជាច្បាប់ជីវិតរបស់អ្នកនោះអ្នកនឹងទទួលបានប្រយោជន៍ច្រើនជាងការព្យាបាលជំងឺសំណាងអាក្រក់ណាណាទាំងអស់តួយ៉ាងយើងមិនអាចមើលឃើញមេរោគទេវាចូលរុនរោមរបស់មនុស្សដោយមិនប្រកាសប្រាប់សាយភាយពេញរាងកាយស្ងាត់ស្ងាត់ហើយយឺតយឺតមុននឹងអ្នកដឹងពីការឆ្លងមេរោគនេះវាក៏ឆ្លងពេញក្នុងខ្លួនអ្នកហើយសរុបត្រូវស្វែងរកមនុស្សសំណាងល្អអ្វីដែលល្អល្អជានិច្ចចូលសាយគប់ពួកគេតែចូលបញ្ជៀសពួកសំណាងអាក្រក់អ្វីដែលមិនល្អព្រោះភាពសំណាងអាក្រក់រមែងជាឧក្រិដ្ឋកម្មរបស់មនុស្សល្ងង់ខ្សោយបញ្ញាហើយក្នុងក្រុមមនុស្សដែលរងផលប៉ះពាល់ពីរឿងនេះគ្មានជំងឺអាក្រក់អ្វីដែលឆ្លងខ្លាំងដូចនេះទេចូលកំបើកទ្វារទទួលសំណាងអាក្រក់ព្រោះបើធ្វើបែបនោះសំណាងអាក្រក់ផ្សេងៗនឹងតាមមកអ្នកចប់ច្បាប់ទី10